ូមជូនរឿងអសោកកាចអសោកស្លូតកាលពីព្រេងនេះមានក្មេងប្រុស2នាក់នៅភូមិជាមួយគ្នាមួយឈ្មោះអសោកស្លូតមួយឈ្មោះអសោកកាចឯអសោកកាចចិត្តអាក្រក់បើលេងល្បែងអ្វីអ្វីនឹងក្មេងផងគ្នារកតែរឿងឈ្លោះជេរវាយគេមិនដែលខានម្ដាយឪពុកអសោកកាចនោះជាអ្នកក្រនបើមានស៊ីមានចាយកាន់ជើងអសោកកាចណាស់បណ្ដាជនក្នុងភូមិនោះខឹងស្អប់អសោកកាចពន់ពេកឯអសោកស្លូតកំព្រីឥតមានមេដាបេដាមានតែជីដូនជីដូនក៏ចាស់ជរាក្រលំបាកពេកក្រៃអសោកស្លូតនោះបើលេងល្បែងអ្វីអ្វីនឹងក្មេងផងគ្នាក្នុងភូមិនោះពុំដែលឈ្លោះប្រកែកម្ដងឡើយបណ្ដាជនក្នុងភូមិនោះនិតស្រឡាញ់ឲ្យចំណីស៊ីខុសអ្នកនេះអ្នកនោះឲ្យមិនដែលសល់ខានម្លោះឲ្យអសោកកាចនោះច្រណែនទាំងមូលម៉ៅក្ដៅចិត្តរឹតតែកាចឡើងជេរវាយកូនគេឥតកោតទៅញើតចាស់នឹងចាស់ឆ្លោះគ្នាព្រោះតែការជឿកូនរឿងខ្លួនលោកអសោកស្លូតនិងអសោកកាចចម្រើនអាយុធំឡើងអសោកកាចបបួលអសោកស្លូតថាវើយើងចង់នាំគ្នាទៅកាប្រស័យលួសរនាបបិទផ្ទះអសោកស្លូតឯងបាក់ពុកអស់ហើយអសោកស្លូតថាអញគ្មានប្រដាប់កំបិតឲ្យជាមុតមមទេទាំងអង្គត្រីសាច់ណាំជក់គ្មានផងសពថ្ងៃរោគបានព្រឹកខ្វះល្ងាចអសោកកាចថាកំបាច់យកមហូបចំណីតាមជក់កំបិតគ្រប់ប្រដាប់ទៅឡើយធានាលើអញទាំងអស់ឯងមានតែខ្លួនចុះហើយក៏មិនដើរគ្នាទៅដល់ផ្ទះអសោកស្លូតហើយអសោកស្លូតក៏និយាយប្រាប់ជីដូនថាបងសុកគេបបួលខ្ញុំទៅកាប់ឫស្សីលួសរនាបប្រដាប់ប្រដាអាហារខូចនៅលើគេទាំងអស់ខ្ញុំមានតែខ្លួនទេជីដូនគាត់ថាចៅកុំទៅព្រះឫស្សីនោះស្ងាត់ណាស់អសោកថាមិនអីទេយាយផ្ទះយាយបាក់ពុកអស់ហើយបានរនាបមកគ្រាន់នឹងជួសជុលកំឲ្យផងយាយហើយយាយដាំថាទៅក៏ទៅចុះតែចៅមើលថែប្អូនផងអសោកស្លូតអសោកកាចវិចបាយសំណុំគ្រប់ប្រដាប់សម្រាប់ការប្រស័យលួសរនាបចេញទាំងពីរនាក់ទៅដល់ពេលរិស័យកាប់បានហើយលួសរនាបអសោកកាចបានរនាបតិចអសោកស្លូតបានរនាបច្រើនហើយឈប់សម្រាកពីបាយទាំងពីរនាក់អង្គុយទល់មុខគ្នាអសោកកាចគិតថាជីវិតអាឯងមុខជាស្លាប់នឹងដៃអញឥឡូវនេះគិតហើយក៏ចាប់យកកាំបិតបន្ទោះចាក់ចំភ្នែកអសោកស្លូតដែលកំពុងស៊ីបាយអសោកស្លូតស្លែកយំថាហេតុដូចម្ដេចក៏ចាក់ខ្ញុំអសោកកាចឆ្លើយថាអាឯងរោគរបររបស់អញហើយមុខស៊ីបាយអញទាំងរនាបក៏បានច្រើនជាងអញទៀតអសោកស្លូតឆ្លើយថាតើបងឯងបបួលខ្ញុំមកកាប់ឫស្សីលួសរនាបខ្ញុំប្រកែកថាខ្ញុំគ្មានអ្វីទេបងឯងធានាថាបាយមហូបគ្រប់ប្រដាប់នៅលើបងឯងទាំងអស់បានជាខ្ញុំមកឥឡូវបងឯងចង់យករនាបទាំងអស់ក៏យកចុះកុំតែសម្លាប់ខ្ញុំអសោកកាចឆ្លើយថាអាឯងនេះមាត់រឹងណាស់អភិវនាទៅថាហើយអសោកកាចក៏ចាប់កំបិតបន្ទោះចាក់ភ្នែកអសោកស្លូតមកខាងទៀតឈាមបាញ់ហូរស្រក់ជោកមុខជោកដើមទ្រូងខ្វាក់ភ្នែកទាំងពីរឈឺចាប់ខ្លាំងណាស្ដាយជីវិតខ្លួនណាគិតដល់ជីដូនចាស់ជរាកំព្រានៅផ្ទះតែម្នាក់ឯងអសោកកាចថាឯងទៅឲ្យត្រីវិស៊ីទៅថាហើយក៏ចានអសោកស្លូតទៅជិតមាត់ស្ទឹងហើយធាក់ទម្លាក់ទៅក្នុងទឹកស្ទឹងកំពុងហូរដោយគិតថាអសោកស្លូតមុខជាស្លាប់ហើយក៏ប្រមូលរនាបទាំងអស់ចងបាច់វិលមកផ្ទះដាក់នៀបហើយលួសហូសទៅនិយាយថ្លែងកុហកប្រាប់ជីដូនអសោកស្លូតថាចៅយាយឯងខ្លាខំស
ស្លាប់ទៅហើយយីឮអតុកាចប្រាប់ថាខ្លាខំចៅស្លាប់ក៏ទួញយំសោកបោកខ្លួនហៀបនឹងខ្សែជីវិតឯអសុកាចរីករាយសប្បាយចិត្តហើយក៏ដើរលេងចិត្តផ្ទះដោយធម្មតាដោយចិត្តក្លាហានរកតែរឿងឆ្លុះនឹងគេតពីនេះដំណើរពីអសុកស្លូតគ្រាដែលអសុកាចចាក់ឈ្គៀលភ្នែកទាំងពីរខាងហើយវិធៈទម្លាក់ទឹកស្ទឹងកំពុងហូរទៅនោះអសុកស្លូតហើរបណ្ដែតខ្លួនតាមខ្សែទឹកហូរទៅក៏ភាវនីរកពុទ្ធោពុទ្ធោបំដាច់ពីមាត់គ្រានោះអ្នកតាមួយមានមហិទ្ធិឫទ្ធិខ្លាំងពូកែណាស់ដែលមានអាស្រមនៅក្នុងព្រៃរំលងចិត្តមាត់ស្ទឹងនោះអ្នកតាមានក្រពើធំមួយដេកនៅក្រោមអាស្រមអាចតំណែងជាមនុស្សបានដល់ពេលឃ្លានអាហារក្រពើនោះវាចុះមកក្នុងទឹកស្ទឹងស្វែងរកអាហារវាហែលច្រាស់ទឹកហែលទៅហែលទៅប្រទះនឹងអាសកស្លូតដែលកំពុងហែលបណ្ដែតខ្លួនតាមខ្សែទឹកក្រពើលាន់មាត់ថាអាយ៉ាលៀបធំណាស់តើអញមករកអាហារថ្ងៃនេះប្រទះបានមនុស្សទីហើយប្រឹងស្ទះហែលទៅជិតមាត់ឮថាពុទ្ធោពុទ្ធោក៏សង្ស័យក្នុងចិត្តមើលទៅភ្នែកទាំងពីរឃើញឆ្លុះរូបប្រស្រីគ្មានក្រពើគិតថាគូអញយកទៅថ្វាយលោកតាអញលោកតាអញគុំស៊ីមនុស្សនេះហើយក៏មុជគៀងអាសុកស្លូតឲ្យទៅពីលើខ្នងហែលត្រឡប់មកដល់អាស្រមវិញហើយតំណែងខ្លួនជាមនុស្សដឹកដៃនាំខ្លួនអាសុកស្លូតទៅថ្វាយអ្នកតាអ្នកតាសួរអាសុកស្លូតនោះក៏ថ្វាយបង្គំរីរឿងតាមដំណើរគ្រប់ប្រការអ្នកតាស្ដាប់សពគ្រប់ហើយមានចិត្តមេត្តាអាសុកស្លូតនោះពន់ពេកលោកថាអោអាសុកកាចអើយចិត្តអីអាក្រក់ម្លេះណាហើយចៅសុកស្លូតឯងកំភៃសឹមតាជួយសង្គ្រោះឲ្យចៅរស់ជីវិតភ្នែកក៏ភ្លឺដូចដើមបានទៅជួបនឹងជីដូននៅផ្ទះវិញថាហើយក៏សំថ្នាំដាក់ភ្នែកសូត្រទឹកផ្លុំភ្នែកឲ្យចៅសុកស្លូតនោះក៏បានភ្លឺភ្នែកដូចដើមទើបអ្នកតាក្តាប់ដីខ្សាច់មួយដៃខ្សែទឹកមុនផ្លុំដីខ្សាច់តាក់ដៃឲ្យចៅសុកប្រាំថាចៅចូលក្តាប់ឲ្យជាប់គំនាដៃបើទៅដល់ផ្ទះចៅប្រាប់ឲ្យជីដូនប្រក្រាលកន្ទែលក្នុងផ្ទះហើយសឹមចៅដាក់ដីខ្សាច់នេះទៅលើកន្ទែលអ្នកតាផ្ដាំហើយហៅក្រពើមកឲ្យចៅសុកស្លូតជីកលើខ្នងហែលតាមស្ទឹងទៅបានទៅដល់កន្លែងដែលអាតុកាចធាក់ទម្លាក់ក្នុងទឹកនោះចៅសុកឃើញព្រៃឫស្សីដែលកាប់លួសរនាបក៏ចាំជាក់ក្រពើដាក់ចៅសុកឲ្យឡើងលើគោកចៅសុកក៏លាក្រពើដើរដរាបទៅដល់ផ្ទះហើយចូលទៅយំសំពះជីដូនជីដូនឃើញចៅហើយស្ទុះមកយំសឹកសួរនិយាយប្រាប់ចៅថាគេប្រាប់យីថាខ្លាខំចៅស្លាប់ទៅហើយម្ចាស់ជីវិតអើយជីដូនយំសោកបក់ខ្លួនអសូរចៅហៀបនឹងខ្សែជីវិតចៅមិនស្លាប់ជីដូនអរណាស់រោគអ្វីមកព្រៀបទៅពុំបានឯចៅសុកនិយាយប្រាប់ជីដូនតាំងពីទៅកាប់ឫស្សីលុះរនាបត្រូវអាសុកកាចវាចាក់ខ្វាក់ភ្នែកហើយធាក់ទម្លាក់ទឹកហើយបានក្រពើនាំទៅថ្វាយអ្នកតាលុះរៀបរាប់រឿងប្រាប់ជីដូនគ្រប់ការជីដូនរងរត់តែអាណិតចៅពេកហើយវាប្រាប់ជីដូនថាយាយកាលកន្ទែលក្នុងផ្ទះទៅជីដូនតាមពាក្យចៅចៅសុកស្លូតក៏លាដៃដាក់ដីខ្សាច់លើកន្ទែលកាត់ជាប្រាក់គោក្នុងផ្ទះអរណាស់តែជីដូននិយាយនឹងចៅចាត់ចែងទិញសម្លៀកបំពាក់គ្រប់ប្រដាប់ប្រើប្រាស់សង់ផ្ទះថ្មីល្បីមានដាច់គេក្នុងភូមិនោះឯអាសុកកាចឃើញអាសុកស្លូតក៏នឹកឆ្ងល់ក្នុងចិត្តអញ្ចាក់ភ្នែកវាទាំងពីរខាងទ
ធាក់ទម្លាក់ទឹកស្មានថាវាស្លាប់ឥឡូវវារស់ឡើងវិញភ្នែកក៏ភ្លឺដូចដើមបានទាំងសម្បត្តិសម្បូរប្រើប្រាស់គ្មានអ្វីខ្វះប្លែកអំពីដើមលុះដល់វេលាស្ងាត់មួយវាបានជួបនឹងអាតុកស្លូតក៏សួរថាកាលឯងនឹងឯងទៅកាប់ប្រស័យលុះរលៀបនោះបីសាច់មកបណ្ដាលចិត្តអញឲ្យចាក់ភ្នែកទាំងពីរខាងទម្លាក់ទឹកក្នុងស្ទឹងអញស្មានថាឯងស្លាប់ហេតុម្ដេចក៏ឯងរស់ឡើងវិញហើយមានទាំងទ្រព្យច្រើនជាងគេផងអាសុកឆ្លូតឆ្លើយថាបានគុណបងកំអីខ្ញុំក្រីក្រលំបាកតោកយ៉ាក់ដូចបងឯងនឹងស្រាប់ហើយនិយាយប្រាប់អាសុកកាចតាមត្រង់ថាកាលដែលបងចាក់ភ្នែកខ្ញុំទាំងពីរខាងធាក់ទម្លាក់ក្នុងទឹកស្ទឹងទៅនោះខ្ញុំភៀវនាវរកតែពធោពធោក៏បានជួបនឹងក្រពើក្រពើនាំទៅថ្វាយអ្នកតាអ្នកតាជប់ភ្នែកជប់ដីខ្សាច់ឲ្យខ្ញុំលុះខ្ញុំមកដល់ផ្ទះដាក់ដីខ្សាច់កើតជាមាសប្រាក់បានជាខ្ញុំមានសពថ្ងៃនេះអាសុកកាចឮអាសុកស្លូតរីរឿងដូច្នោះក៏បណ្ដាចិត្តលោភលន់ពុនប្រមាណគិតថាអញនឹងធ្វើឲ្យបានដូចអាសុកស្លូតថ្ងៃក្រោយជួបនឹងអាសុកស្លូតក៏និយាយគ្នាថាសំឡាញ់អើយអញចង់ទៅកាប់ឫស្សីលុះរនាបនៅព្រៃដែលយើងទៅកាប់ត្រង់កន្លែងមុននោះហើយបាយទឹកអាហារភោជឆ្នាំជក់កំបិតទួយធំប្រដាប់កាប់ឫស្សីលុះរនាបស្រេចនៅលើអញទាំងអស់ហើយមានតែខ្លួនទៅបានហើយអាសុកស្លូតថាក្រែងសម្រាប់អញទៀតអាសុកកាចថាមុននេះខ្មោចកំរោលវាជុលបណ្ដាលឲ្យអញងងឹតមុខអញចាក់ឯងដល់មិនដឹងខ្លួនសោះឯងកុំប្រកាន់ខឹងនឹងអញអាសុកស្លូតថាចាំខ្ញុំជូនទៅត្បិតបងស្រុកឯងមានគុណលើខ្ញុំច្រើនខ្ញុំមានទ្រព្យសម្បត្តិក៏ប្រុសបងលុះព្រឹកឡើងអាសុកកាចស្ពីបាយសំណុំមានគ្រប់ប្រដាប់ដូចមុនហើយបណ្ដាលគ្នាដល់ព្រៃរិស័យលុះកាប់បានពុះលុះរនាបហើយក៏នាំគ្នាអង្គុយស៊ីបានអាសុកកាចហុចកំបិតបន្ទោះទៅអាសុកស្លូតប្រាប់ថាឯងចាក់ភ្នែកអញម្ខាងទៅអាសុកស្លូតប្រកែកពំប្រមចាក់អាសុកកាចថាជើចាក់មកចាក់មកហើយដេចមិនអាណិតគ្នាផងសោះអាសុកស្លូតក៏ចាក់ឈ្គីលដូចគេឈ្គីលក្រសាំងឲ្យខ្វាក់ភ្នែកម្ខាងទៅអាសុកកាចឈឺពើតខ្លាំងណាស់តែចិត្តចង់ប្រញាប់ឲ្យបានប្រាក់ដូចអាសុកស្លូតក៏ឲ្យអាសុកស្លូតចាក់ភ្នែកម្ខាងទៀតហើយបង្គាប់ឲ្យអាសុកស្លូតច្រានទៅចិត្តមាត់ស្ទឹងទាំងបង្គាប់ឲ្យធាក់ផងអាសុកស្លូតក៏ធាក់ទម្លាក់ក្នុងទឹកស្ទឹងអាសុកកាចទូថាកាលដែលអញចាក់ឯងមុននោះឯងធ្វើម្ដេចខ្លះអាសុកសូតថាអញរោគតែពធោជាប់នៅមាត់អាសុកកាចប្រឹងស្រែករោគតែពធោមិនឈប់ឮរំពងព្រៃមាត់ស្ទឹងទន្ទឹងរោគក្រពើក៏ពុំជួបសោះណាមួយវាឈឺចាប់ហែលមិនដាច់ខ្លួនយូរបន្តិចទៅអស់កម្លាំងឈក់ទឹកស្លាប់ទៅហើមរលួយរលាស់ត្រីស៊ីនៅតែលលាក្បាលខ្មោចអាសុកកាចក៏អណ្ដែតតាមខ្សែទឹកលោងគេលឺតែពធោពធោដរាបដល់កំពង់ទឹកមហាសិទ្ធិវិលនោះកូនក្រមុំមហាសិទ្ធិនាំខ្ញុំប្រុសស្រីចុះទៅងូតទឹកកំពង់កំពង់តែកញ្ជ្រោកទឹកលេងសប្បាយស្រាប់តែឃើញលលាក្បាលអាសុកកាចនោះអណ្ដែតមកជិតលោងស្រែកថាពធោពធោកូនក្រមុំមហាសិទ្ធិឈប់លេងទាំងអស់គ្នានឹកសង្ស័យក៏ប្រើខ្ញុំប្រុសម្នាក់ឲ្យទៅត្រង់យករលាក្បាលខ្មោចនោះយកមកដាក់លើគោកនៅមាត់កំពង់នោះរលាក្បាលខ្មោចនោះវាមិនបាត់ស្ងាត់សោះចេះតែលងគេរោគតែពធោពធោកូនក្រមុំមហាសិទ្ធិក៏នាំខ្ញុំប្រុសស្រីឡើងពីងូតទឹកមកប្រើឲ្យខ្ញុំប្រុសកាន់យកក្បាលខ្មោចអាសុកកាចនោះមកផ្ទះហើយនាងជម្រាបមហាសិទ្ធិជាឪពុកនាងថាលោកឪពុកខ្ញុំរើសលាក្បាលខ្មោចមួយអណ្ដែតទឹកនៅកំពង់យើងវាលងត្រាច់រោគពធោពធោ
សទ្ធីជាមេដាបេតាស្ដាប់ហើយក៏ស្ទុបមកមើលឃើញក្បាលខ្មោចនោះកំពុងតែត្រាច់រោគពុទ្ធោពុទ្ធោមែនអស្ចារ្យណាស់ក៏ឲ្យលៀងដុសខាត់ដាក់លើតោកលលៀក្បាលនោះក៏នៅតែត្រាច់រោគពុទ្ធោពុទ្ធោជានិច្ចគ្មានឈប់ព្រឹកព្រឹកសទ្ធីនោះតែងទៅកល់ព្រះមហាក្សត្រនៅទីចុងរាជរោងជួបជុំអស់មន្ត្រីចតុស្ដំរាល់ពេលពុំដែលខានសិទ្ធិជំរាបអស់លោកថាខ្ញុំបានលាក្បាលខ្មោចមួយចេះស្រែករូបពធោពធោជានិចអស់លោកចតុស្ដំស្ដាប់ហើយឆ្លើយថាសិទ្ធិកុហកទេមិនដែលមានលាក្បាលខ្មោចណាចេះស្រែករូបពធោទេយើងមិនជឿឡើយសិទ្ធិថាពិតប្រាកដណាស់បើអស់លោកមិនជឿខ្ញុំខ្ញុំហ៊ានភ្នាល់ដោយមាស100ដំឡឹងអស់លោកចតុស្ដំទាំង4ថាយើងហ៊ានភ្នាល់ហើយធ្វើសម្បត់ចុះកិច្ចសន្យាសិទ្ធិទៅដល់ផ្ទះឬលាក្បាលខ្មោចស្រីរោគពធោពធោកោកោកនឹងថាអស់លោកមុខជាចាញ់អញហើយសិទ្ធិយកមាស100ដំឡឹងឲ្យកូនធួយកាន់តោកដែលដាក់លាក្បាលខ្មោចនោះយ៉ាងរហ័សទៅលុះចូលទៅដល់ទ្វារកំផែងខាងក្នុងលាក្បាលខ្មោចបាត់សំលេងឈឹងពុំឮស្រីរោគពធោសោះការចូលទៅដល់ចុងព្រះរាជរោងដាក់លាក្បាលខ្មោចចំពោះមុខអស់លោកចាក់ស្ដំទាំង4នោះហើយសិទ្ធិបង្កប់ថាចាំអីទៀតមិនក៏មិនស្រែករូបពធោពធោទៅលលាក្បាលខ្មោចបាត់សូនឈឹងមិនឮរូបពធោសោះមហាសិទ្ធិចាញ់ក៏ជួនមាស100ដំឡឹងទៅអស់លោកអះអស់លោកចំអកថាសិទ្ធិយកក្បាលខ្មោចមកវារូបពធោថ្លង់យើងរាល់គ្នាហើយទះដៃសើចលន់នៅទីព្រះរាជរោងសិទ្ធិខឹងនឹងក្បាលខ្មោចណាស់លាអស់លោកចេញមកក្រៅដល់កំពែងស្រាប់តែលលាក្បាលខ្មោចស្រែកថាពធោពធោសិទ្ធិរត់តែខឹងណាស់ហើយដល់ផ្ទះប្រើបាវឲ្យយកពូថៅនាំយកលលាក្បាលខ្មោចទៅសំពងចោលកំពង់ទឹកបាវយកទៅមិនសំពងឲ្យល្អិតត្រឡប់ជាបោះលលាក្បាលខ្មោចទាំងមូលចោលទៅក្នុងទឹកឯលលាក្បាលខ្មោចអាសប់កាចនោះបណ្ដែតតាមទឹកស្ទឹងរស់សັດទៅក្រោមវាលងរូបពធោពធោរៀងទៅដល់កំពង់វត្តវិលនោះលោកសង្ឃនិមន្តទៅស្រង់ទឹកបានឃើញលលាក្បាលខ្មោចលោករូបពធោពធោលោកក៏ស្រង់យកទៅកត់និមន្តលោកសង្ឃផងគ្នាមកបងស្គលរួចដុតក្បាលខ្មោចនោះសោះហើយលោកពិចារណាថាគូយកកំទេចឆ្អឹងនេះលាយនឹងម្រៈខ្សឹកសសព្រះវិហារបញ្ជូនផលឲ្យបានដល់អ្នកដែលស្លាប់ហើយលោកក៏យកខ្មុកលៀបតាមសពប្រតិលោកទៅសល់បន្តិចបន្តួចយកទៅលៀបលុនប្រទេសលោកកាលដែលម្រៈខ្មុកប្រទេសនោះស្ងួតហើយលោកភ្នោប្រតិចង់ទឹមប្រទេសបោទៅសួរញាតញោមលោកក៏ឲ្យសះដឹកគោមកទឹមប្រទេសឡើងគង់បោចេញពីកត់ទៅវេលាស្ងាត់ពីមនុស្សប្រទេសនោះលន់ផ្លូវនឹងដុំសង្កៀតគ្នាដោយប្រទេសធម្មតាតែដល់ជួបនឹងឧបាសកឧបាសិកាប្រទេសនោះលន់ឬដូចលោកជេបញ្ជាគេថាមិចោមិចោញាប់ញិញឧបាសកឧបាសិកាឮនឹងខឹងលោកណាស់ព្រោះថាលោកជេបញ្ចោប្រពន្ធកូនគេក៏ដេលថ្មេះជាពាក្យទំនួនទំនួនលោកប្រកែកដូចម្ដេចក៏ពុំស្ដាប់រត់តែប្រមាថលោកឥតកោតញញើតលោកបោហួរទៅទៀតជួបនឹងនាមមើលគេកំពុងដើរមានគ្នាច្រើនឯរទេះលន់លឺទៀតដូចជាលោកជេរម្ដាយនីមឺនទាំងនោះថាចោលម្ដាយនីមឺននីមឺនខឹងនឹងលោកក៏រំគ្នាដេញវីលោកលោកភ័យវីគោបំបល់រួចទៅលោកនេះគិតថា
គឺដើមប្រទេសអញបោមកបណ្ដាលឮសូរជេរបញ្ចោគេទេរឿងនេះឃើញតែកំទេចឆ្អឹងខ្មៅក្បោចដែលខ្មុកបិទសសរព្រះវិហារសល់ពីនេះអញយកមកលៀបលុនប្រទេសនេះលុះត្រឡប់មកពីសួនញាតញោមមកដល់វត្តវិញលោកកាប់ប្រទេសដុតនៅកន្លែងដែលដុតលាក្បាលខ្មោចសកាចឆេះជាផេះកន្លែងនោះដោយមានជាតិអសកាចក៏ដុះកើតជាស្មៅកន្ត្រើយដែលជាប់សម្ពុតខោមនុស្សសពថ្ងៃនេះឯងចិត្តមិនអប់រំនាំឲ្យវិនាសសូមអរគុណសម្រាប់ការតាមដានទស្សនាបើសិនជាមានកំហុសឆ្គងឬការខ្វះខាតនៅការអានត្រង់ណាសូមអធិស្ឋានមកខ្ញុំបានផងហើយសូមបងប្អូនទាំងអស់គ្នាសូមចុច Subscribe នៅ Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា